តិទៅបងបាទសាធុសាធុនៅបនកសលញាតញោមបនបោសាទាំងអស់គ្នាដែលមានសទ្ធាជាថ្លាបានជេរមកថ្ងៃសិលថ្ងៃនេះជាថ្ងៃ800ខែបោកឆ្នាំរោគាណាប្រស័កពុស្សករាជ1561ក្រៅនឹងថ្ងៃទី9ខែមករាពុស្សករាជ2018ជាអតីតជាលក្ខកោញាតិញោមបានជួយមកខ្លះបដាតាមមិនខ្លាចតិចបានពាក់ហើយសម្រាប់អំពាក់ផ្សេងផ្សេងដើម្បីការពារធ្វើយ៉ាងណាជួយមកធ្វើបុណ្យថ្ងៃសិលនេះបានដូច្នេះបុណ្យបញ្ញោមការអំពីការជាយាមការខន្តីការតស៊ូជាបុណ្យមួយមានផលអានិសងច្រើនយើងគ្រប់គ្នាឃើញហើយថាការងារអីក៏ដោយកាលណាបើយើងខន្តីច្រើនជាយាមច្រើនតាំងចិត្តច្រើននៅក្នុងការធ្វើនឹងបានផលមកក៏ល្អក៏ធំក៏ច្រើនយល់ណាចំពោះបុណ្យក៏ដូចនោះដែរដូចជាទោះបីជាលេចសំពៅនៅកណ្ដាលមហាសាគរហើយគ្មានអីជាទីសង្ឃឹមបានប៉ុន្តែចេះហែលខ្លះខ្លះបំប្រឹងហែលនៅក្នុងកណ្ដាលសាគរកណ្ដាលមហាសមុទ្រនឹងហែលហែលទៅបានជួបនឹងទេវតាថេរសាមហាសាគរនឹងក៏ទេវតានឹងសួរថាខំហាធ្វើអីបងដឹងកោះត្រើយនៅណាផងហាទៅកំដល់កោះកំដល់ត្រើយគួរតែស្លាប់ដដែលចឹងប្រាប់ថាយ៉ាងហោចណាស់ក៏មិនស្លាប់នៅកន្លែងដែរសំពៅលេងដែរក៏ទៅស្លាប់នៅកន្លែងផ្សេងដែរធ្វើយ៉ាងណាកុំឲ្យតែបាត់បង់សេចក្តីតស៊ូសេចក្តីព្យាយាមនៅក្នុងជីវិតទេវតាហ្នឹងក៏ត្រង់ចេញពីមហាសាគរក៏រស់រៀនមានជីវិតទៅដោយសារសេចក្តីព្យាយាមប្រឹងប្រែងតស៊ូទោះបីជាគ្មានសង្ឃឹមក៏ត្រូវតែតស៊ូចាំមែនយំអញ្ចឹងនៃនៃព្រះពុទ្ធសាសនានឹងឲ្យយើងតស៊ូបាទទោះបីជាយើងមើលមិនឃើញថាយើងបានក៏ដោយក៏ត្រូវតែតស៊ូដែរកុំស្លាប់ដោយកំសាញីកុំស្លាប់ដោយការអស់សង្ឃឹមចាំតែស្លាប់មិនបានជាទ្រឹស្ដីពុទ្ធសាសនាទេយល់មកអញ្ចឹងញាតិញោមពុទ្ធបរិស័ទបានតស៊ូមកធ្វើបុណ្យថ្ងៃនេះកតកកតជាអីទាំងអស់នឹងគឺមាន
បនមានកុសលមានសេចក្តីសុខនឹងច្រើនណាស់ដែលកើតមាននៅក្នុងថ្ងៃនេះឱកាសនេះខ្ញុំសូមអនុមោទនាព្រះអរចំពោះបានកុសលញាតិញោមដល់ក្រៃលែងនេះហើយនឹងសូមលើកយករឿងមួយមកនិទានប្រាញ់ញោមដើម្បីឲ្យញោមគិតញោមពិចារណានៅក្នុងទ្រឹស្ដីនៃពុទ្ធសាសនាតទៅទៀតរឿងនេះបញ្ជាក់អំពីការរក្សាសីលតើការរក្សាសីលធ្វើបានតែមនុស្សយើងឬក៏សត្វដែលឆានឹងធ្វើបានដែរយល់មកហើយបើធ្វើនឹងតើធ្វើយ៉ាងណាដើម្បីឲ្យកែសុំរឿងនឹងឈ្មោះថារឿងសាសៈបណ្ឌិតសាសៈនឹងប្រែថាទុនសាយពីសាសៈបណ្ឌិតប្រែថាទុនសាយជាបណ្ឌិតយើងចាំស្ដាប់ពិចារណាមើលតើទុនសាយជាបណ្ឌិតនឹងជាទុនសាយយ៉ាងម៉េចនៅក្នុងសម័យមួយក្នុងនគរពារាណសីមានព្រះរាជាក្រមរាជសម្បត្តិនឹងព្រះនាមព្រហ្មទត្តនៅក្នុងព្រៃមួយមានសត្វរស់នៅក្នុងព្រៃហ្នឹងហើយស្រឡាញ់គ្នាជាមិត្តភក្តិស្និទ្ធស្នាលណាស់ទុកដូចជាគ្រួសារតែមួយសត្វទី1ទន្សាយទី2ភេទី3ចចកហើយទី4ស្វាក្នុងចំណោមសត្វទាំង4ហ្នឹងសត្វទន្សាយជាអ្នកមានប្រាជ្ញាជាងគេឆ្លាតឆ្លៀសវៃជាងគេហើយជាអ្នកទេសនាណែនាំប្រដៅសត្វ3ផ្សេងផ្សេងទៀតហ្នឹងឲ្យស្រឡាញ់គ្នារស់នៅជាមួយគ្នាឲ្យសាងអំពើល្អដើម្បីបានសុខបានចម្រើនទាំងអស់គ្នាថ្ងៃមួយទន្សាយនឹងងើបមើលទៅលើមេឃហើយក៏ឃើញមេឃនឹងមានប្រច័ណ្ឌពេញវងភ្លឺសាលាពេញភពផែនដីក៏ដឹងខ្លួនឯងថាស្អែកនឹងជាថ្ងៃពេញបរមីអញ្ចឹងក៏ហៅសត្វដតីដតី3ទៀតនោះមកជួបជុំគ្នាហើយប្រាប់ថាថ្ងៃស្អែកជាថ្ងៃពេញបរមីជាថ្ងៃខែពេញបាវជាថ្ងៃអសុទ្ធសិលអញ្ចឹងហើយសូមទាំងអស់គ្នានឹងរក្សាសិលធ្វើទានរក្សាអពរសុទ្ធសិលជាសិល8ខ្ញុំហ៎ហើយសត្វដតីដតីហ្នឹងក៏ស្ដាប់តាមធ្វើតាមតាំងចិត្តមានចេតនាថារក្សាអពរសុទ្ធសិលហ្នឹងអញ្ចឹងដល់ពេលស្អែកឡើងសត្វភេ
េញទៅរកចំណីទៅដល់ទន្លេកូនគៀនៅមាត់ទន្លេហ្នឹងមានដីខ្សាច់ទេញោមមានទន្លេមានសមុទ្រគឺមានដីខ្សាច់ដែរអញ្ចឹងក៏ប្រទះឃើញនៅក្នុងដីខ្សាច់ហ្នឹងមានត្រីឆ្ពិន7ព្រានសន្ទូចហ្នឹងបានស្ទូចត្រីទាំង7ហ្នឹងបានរួចហើយដោតជាចង្កោមកាប់នៅក្នុងដីខ្សាច់ហើយទៅណាបានទៅអត់ដឹងទៅណាបាត់ខ្លួនទៅនៅតែត្រីឆ្ពិនជាប់ចង្កោមកាប់នៅក្នុងដីខ្សាច់ហ្នឹងពេលហ្នឹងក៏ឃើញត្រីឆ្ពិនហ្នឹងកាលណាក៏ស្រែក3ដងឲ្យឮខ្លាំងខ្លាំងនៅកន្លែងហ្នឹងស្រែកហ្នឹងក្នុងបំណងថាមានអ្នកនៅក្បែរហ្នឹងអត់ណាមានអ្នកណាជាម្ចាស់ត្រីហ្នឹងឬអត់ត្រីទៅក៏មិនឃើញមានម្ចាស់មិនឃើញមានមនុស្សមិនឃើញមានអ្នកណានៅក្បែរក៏ពងត្រីឆ្ពិនហ្នឹងមកទុកនៅក្នុងកន្លែងរបស់ខ្លួនសម្រាប់ទទួលទាននៅពេលក្រោយហើយក៏សំងំលេងពិចារណាសិលរបស់ខ្លួនឯងនឹងទៅរីឯសត្វចរក៏ចេញទៅរកចំណីទៅដល់គេហដ្ឋានមួយនោះកសិករបានទន្សងខ្ញុំស្គាល់ទន្សងស្គាល់តែមិនសូវច្បាស់ស្គាល់ទៅប៉ុន្តែវាល្អកាលាវាអត់ស្គាល់តែស្គាល់ប៉ាខ្ញុំទន្សងក៏តាមស្គាល់ច្បាស់ទេណាទន្សងខ្ញុំណាទន្សងចាក់ទន្សងហ្នឹងណាកសិករហ្នឹងបានសាច់ទន្សងហ្នឹងហើយយកទៅអាំងណាអាំងចិនកាលណាទុកនៅក្នុងផ្ទះហ្នឹងសន្សងរួយហើយបងទុកអីបើអាំងគេចូលតែអូឆ្អឹងហើយយកឆ្អឹងចិនហើយអូគាត់អាំងទន្សងហ្នឹងចិនហើយទុកនៅក្នុងខ្ទមរបស់គាត់ហ្នឹងហើយមានទឹកទេធិមួយដបនៅក្បែរសត្វហ្នឹងណាទឹកទេធិហ្នឹងជាទឹកដោះគោជូរណាដោះជូរមិនទឹកណោតជូរទឹកដោះគោជូរអូទឹកដោះគោជូរទឹកដោះគោជូរមួយដបហើយទន្សងហ្នឹងមួយទុកនៅក្នុងខ្ទមរបស់គាត់ហ្នឹងហើយគាត់ទៅណាបានទៅនៅតែខ្ទមនៅទៀតហ្នឹងសត្វចិញ្ចោហ្នឹងទៅឃើញសត្វទន្សងហ្នឹងហើយនឹងទឹកទធិហ្នឹងយកមកទាំងអស់បណ្ណមុននឹងយកស្រែ3ដងព្រុសវូវូវូ3ដងទៅអត់ខ្លាំងខ្លាំងមានដំណងថាតើមានអ្នកណានៅក្នុងខ្ទមនឹងទេសត្វទន្សងអាំងចិនហើយនឹងហើយនឹងទឹកដោះគូជូនឹងមកដបនឹងមានម្ចាស់ឬអត់ស្រែកព្រុស3ដងទៅមិនឃើញមានពីណានៅនឹងក៏យកទាំងអស់ទៅទៅកន្លែងរបស់ខ្លួនទៅដល់កន្លែងទុកទូទាននៅពេលក្រោយហើយដេកពិចារណានៅសិលរបស់ខ្លួនឯងហ្នឹងពិចារណាសិល8ណាញោម
រីឯសត្វស្វាចេញទៅរកចំណីទៅក្នុងព្រៃក៏ទៅបេះបានតែស្វាយទុំមួយយកមកទុកនៅកន្លែងហ្នឹងហើយក៏ដេកពិចារណានៅសល់របស់ខ្លួនឯងហ្នឹងទៅរីឯសត្វទន្សាយទៅរកចំណីដែរតែមុននឹងចេញទៅរកចំណីហ្នឹងគិតខ្លួនឯងថាថ្ងៃនេះមិនមានអីទេអង្គក៏គ្មានស្អីក៏គ្មានដែរមានតែសរីរៈរាងកាយមានតែខ្លួនហើយក្នុងចិត្តនឹងចង់ធ្វើទានអញ្ចឹងហើយបើមានអ្នកណាមួយមកសុំទានចំពោះខ្លួននៅក្នុងឱកាសនេះគឺថាខ្លួនដាក់ទានឲ្យដោយមិនស្ដាយសំណោះគឺយកសរីរៈរាងកាយរបស់ខ្លួនឯងទៅដាក់ទានយកអាយុជីវិតរបស់ខ្លួនឯងទៅដាក់ទានសរសៃនឹងគិតអញ្ចឹងបដិញ្ញាអញ្ចឹងសម្រាប់ចិត្តអញ្ចឹងហើយក៏កដៅទៅដល់សកៈទេវរាជសកៈទេវរាជគឺជាស្ដេចនៃទេវតាកដៅទៅដល់ព្រះអង្គហ្នឹងព្រះអង្គមើលទៅថាអូសសបណ្ឌិតនឹងចង់ធ្វើទានជីវិតតទានចំពោះអ្នកដតីបាទអញ្ចឹងទៅទៅសុំទានអំពីសសបណ្ឌិតហ្នឹងតាបងមើលតើទន្សាយនឹងហ៊ានធ្វើទានមែនឬក៏អត់អញ្ចឹងក៏ខ្លែងខ្លួនធ្វើជាព្រាមព្រាមចាស់ជារាមួយដើរកាន់ជើច្រត់ជ្រប់ជុំមកហើយតំបងនេះគឺមកជួបភេមកដល់ទីសំណាក់អាស្រ័យរបស់សំភេណាក៏ប្រាប់ភេថាខ្ញុំឃ្លានណាស់ត្រូវការអាហារដើម្បីទទួលទានហើយនិងរក្សាសិលនៅក្នុងទីហ្នឹងសត្វភីហ្នឹងក៏និយាយរាក់ទាក់ជាមួយនឹងព្រាមចាស់ហ្នឹងថាលោកតាព្រាមខ្ញុំថ្ងៃនេះមានអ្វីទេមានតែត្រៃឆ្ពិន7នៅទីនេះមិនទាន់ទទួលទានទេអញ្ចឹងហើយខ្ញុំសូមជូនតាព្រាមអ្នកទាំងអស់ទទួលទានចុះហើយធ្វើសារនៅទីនឹងចុះអន្តព្រាមហ្នឹងក៏ទទួលយកដោយរីករាយទទួលយកដោយចិត្តមិនទទួលយកដោយកាយទេជួយហើយក៏ផ្ញើត្រៃឆ្ពិនហ្នឹងទុកជាមួយនឹងសត្វភេរហ្នឹងយល់ណាហើយហើយក៏ដើរទៅជួបសត្វចចកអន្តព្រាមហ្នឹងនិយាយដដែលថាឃ្លានអាហារណាស់ចង់បានអាហារទទួលទានបើបានទទួលទានហើយនឹងរសាសល់នៅទីហ្នឹងចចកហ្នឹងក៏មានទធាជ្រះថ្លាថាខ្ញុំមានតែសត្វទន្សងអាំងហើយនឹងទឹកដោះគោជូរមួយដបនេះចឹងហើយខ្ញុំជូនលោកតាព្រាមជើញពិសាទាំងអស់ចុះ
ហើយអញ្ជើញរក្សាសិលនៅទីនឹងចុះអន្តព្រាហ្មណ៍ក៏ទទួលយកដោយរីករាយតាមផ្លូវចិត្តរួចហើយក៏ទុកនៅទីនឹងបដាចេញទៅជួបនឹងសត្វស្វាពេលជួបនឹងសត្វស្វានិយាយដដែលថាឃ្លានអាហារចង់បានអាហារទទួលទានកាលណានឹងរក្សាសិលនៅទីនេះសត្វស្វាហ្នឹងក៏ឲ្យផ្លែស្វាយមួយដែលខ្លួនឯងបេះយកមកទទួលទាននឹងហើយឲ្យអន្តព្រាហ្មណ៍នឹងទទួលទានហើយនឹងរសាសិលាទីនឹងទៅតាមបំណងអន្តព្រាហ្មណ៍នឹងអន្តព្រាហ្មណ៍ទទួលយករីរាយដល់ផ្លូវចិត្តហើយក៏ដើរចេញពីកន្លែងស្វានឹងក៏ទៅជួបទន្សាយសសបណ្ឌិតនឹងហើយទៅជួបទន្សាយនិយាយដដែលថាឃ្លានអាហារចង់បានអាហារទទួលទានបានហើយនឹងធ្វើធម៌រក្សាសិលនៅទីនេះទន្សាយនឹងក៏ប្រាប់ថាតាព្រាហ្មណ៍ហើយខ្ញុំគ្មានអ្វីទេគឺមានតែសរីរាង្គនេះឯងអញ្ចឹងហើយសូមតាព្រាហ្មណ៍ទៅរកអុសហើយបង្កាត់ភ្លើងឲ្យឆេះឡើងសន្ធោសន្ធៅពេលណាខ្ញុំនឹងលោតចូលភ្លើងសម្លាប់ខ្លួនហើយតាព្រាហ្មណ៍នឹងពិសានៅសាច់របស់ខ្ញុំនៅពេលនោះចុះហើយធ្វើធម៌តាមបំណងចុះអន្តព្រាហ្មណ៍នឹងក៏ទៅរកអុសហើយបង្កាត់ភ្លើងឆេះយ៉ាងសន្ធោសន្ធៅទន្សាយក៏រលាស់ខ្លួនផ្លផ្លនៅក្នុងភ្នក់ភ្លើងខ្ញុំហ៎រលាស់ខ្លួនដើម្បីអីត្រឡប់ខ្លួននឹងក្នុងបំណងថាបើសត្វនឹងនៅក្នុងរូបរបស់ខ្លួនឯងណាសត្វតូចតូចមានចៃជាដើមណាសូមឲ្យសត្វនឹងជ្រុះចេញពីរូបរាងកាយរបស់ខ្លួននឹងទៅសូមកុំឲ្យខ្លួននឹងមានចេតនាសម្លាប់សត្វនឹងកុំឲ្យបាបកុំឲ្យមានកម្មពៀរត្រឡប់ខ្លួនផ្លផ្លក៏លោតចូលទៅក្នុងភ្នក់ភ្លើងចំកដាលហ្នឹងនៅពេលលោតចូលទៅភ្លើងហ្នឹងរលួតអស់ញោមហើយទន្សាយហ្នឹងមានអារម្មណ៍ថាបច្ចៈខ្លួនម្លេះវាមិនគួរបច្ចៈខ្លួនភ្លើងវាត្រូវតែកដៅចូលហេតុអីក៏បច្ចៈខ្លាំងម៉េះព្រោះដឹងខ្លួនឯងថាស្លាប់ហើយមិនរស់ទេលោតចូលទៅកាលណាភ្លើងឆេះខ្ទេចហ្នឹងញោមហ៎ប៉ុន្តែពេលលោតចូលទៅចំកណ្ដាលភ្លើងស្រាប់តែមានអារម្មណ៍ថាតិចដូចជាទឹកអញ្ចឹងហើយក៏សួរអន្តព្រាហ្មណ៍ថាអន្តព្រាហ្មណ៍ហេតុអីក៏តិចម៉េះព្រោះមានតែមើលភ្លើងឯណាថ្មីភ្នែកនឹងអស់ទៅហើយហ្នឹងអារម្មណ៍ហ្នឹងដឹងតែខ្លួនឯងស្លាប់ទៅហើយហ្នឹងស្លាប់ទៅហើយក្នុងចិត្តហ្នឹងណាញោមបើភ្នែកឡើងក៏ភ្លើងនឹងរលួតមិនឃើញឆេះសូម្បីតែរូមួយក៏មិនឆេះផងអន្តព្រាហ្មណ៍នឹងឃើញហេតុដ៏អស្ចារ្យអញ្ចឹងក៏យកថ្មភ្នំមួយដុំច្របាច់ឲ្យមូលរួចហើយចាជារូបទន្សាយនៅក្នុងថ្មភ្នំហ្នឹងហើយថ្មភ្នំហ្នឹងបានคลายទៅជាព្រះចន្ទប្រចាំសប្តាហ៍ថ្ងៃហ្នឹងពីណាយើងឃ
ើញប្រច័នពេញវងឃើញរូបទសាយនៅនោះព្រះអង្គនឹងបានបំពេញទានចំពោះសត្វភេចំពោះសត្វចចចំពោះសត្វស្វាហើយចំពោះសត្វទសាយសត្វទាំង4ហ្នឹងបានធ្វើទានចំពោះព្រះអង្គហើយបានរសាសិលដោយដែលខ្លួនឯងប្រាជ្ញាតាមការទេសនារបស់ទសាយបណ្ឌិតយល់មកដល់ពេលព្រះសម្មាសម្ពុទ្ធបរមគ្រូនិយាយនឹងបានត្រាស់ជាប្រពុតនឹងព្រះអង្គបានប្រមោជាដកឲ្យឃើញថាពេលនោះសត្វទន្សាយនឹងជាព្រះសម្មាសម្ពុទ្ធតែសោយប្រជាជាព្រះពោធិសត្វនៅពេលនោះញោមអត្ថេជាព្រះអនន្តសត្វចចជាព្រះមោគលានស្វាជាព្រះត្រៃបុត្រអញ្ចឹងព្រះអានជាព្រះអនុរុទ្ធយល់មកញោមទាំងអស់គ្នាពិចារណារបៀបកាន់សិលនៃសត្វទាំង3តើសត្វទាំង3ហ្នឹងកាន់សិលយ៉ាងម៉េចហើយញោមកាន់សិលយ៉ាងម៉េចខុសគ្នាយ៉ាងណាត្រូវគ្នាយ៉ាងណាហើយសិលនឹងកើតឡើងដោយរបៀបណាឥឡូវក្នុងរឿងហ្នឹងបញ្ជាក់ប្រាប់យើងទាំងអស់គ្នាថាការរក្សាសិលមិនចំពោះតែមនុស្សទេមិនចំពោះតែមនុស្សប្រុសមនុស្សស្រីចាស់ក្មេងនៅទីណាទីណាទេគឺថាសូម្បីតែសត្វដេរឆានក៏រក្សាសិលបានដែរប៉ុន្តែសត្វដេរឆានហ្នឹងជាបណ្ឌិតជាបណ្ឌិតមិនមែនសត្វដេរឆានជាពាលទេគឺសត្វដេរឆានជាបណ្ឌិតហើយសត្វដេរឆានជាបណ្ឌិតញោមយល់បណ្ឌិតណាបណ្ឌិតនៅក្នុងន័យពុទ្ធសាសនានៃយ៉ាងម៉េចញោមអ្នកប្រាជ្ញអ្នកចេះដឹងអ្នកប្រាជ្ញអ្នកប្រាជ្ញអ្នកចេះដឹងប៉ុន្តែប្រាជ្ញយ៉ាងម៉េចចេះដឹងយ៉ាងម៉េចផ្លូវពុទ្ធសាសនាផ្លូវយ៉ាងម៉េចចេះដឹងអីធ្វើអីចិត្តកម្មចិត្តមិនសម្លាប់សត្វមិនបៀតបៀនជីវិតគេបងកាបកសត្រាសម័យឥឡូវបណ្ឌិតច្រើនណាស់បណ្ឌិតសេដ្ឋកិច្ចបណ្ឌិតសង្គមបណ្ឌិតនយោបាយបណ្ឌិតសញ្ញាបាត់ទៅចាប់មិនបណ្ឌិតទេឥឡូវនោះតែមានបងមានល្អប៉ុន្តែអញ្ចឹងបណ្ឌិតនឹងទាំងព្រះលោកហៅថាបណ្ឌិតអត់អត់ទេពីលបណ្ឌិតអ្នកដែលរៀនចេះដឹងច្រើនតាមវិទ្យាសាស្ត្រហ្នឹងគឺមានសញ្ញាបត្រថ្នាក់បណ្ឌិតយកប៉ុន្តែបណ្ឌិតនឹងភាគច្រើនគឺគេចេះរកលុយរកកាក់រកមាសរកប្រាក់សន្សំទ្រព្យមានការលោភលួនច្រើនមានការប្រព្រឹត្តខុសច្បាប់ជាតិនឹងច្រើនច្បាប់សាសនានឹងក៏ច្រើនដែរបើជាទូទៅគឺគេរស់ស៊ីធ្វើយ៉ាងណាឲ្យតែបានឲ្យតែឈ្នះទ្រឹស្ដីពុទ្ធសាសនាមិនហៅថាបណ្ឌិតទេអញ្ចឹងបណ្ឌិតពុទ្ធសាសនាហៅថាម៉េចដែលថាបណ្ឌិតនោះទ្រឹស្ដីពុទ្ធសាសនានឹងសង្ខេបខ្លី
ដែលហៅថាបណ្ឌិតហ្នឹងសង្ខេបខ្លីមែនតើហើយស្រួលយល់លោកហៅថាសុខសទ្ធាតាមេធាវីសុខังសោអធិកេចតិពីសិនណាញោមពីសិនមួយម៉ាត់ប៉ុណ្ណឹងដែលហៅថាបណ្ឌិតហ្នឹងសុខសទ្ធាតាមេធាវីសុខังសោអធិកេចតិអ្នកមានប្រាជ្ញាជាអ្នកឲ្យនៅសេចក្តីសុខដល់អ្នកទៀតហើយរមែងបាននៅសេចក្តីសុខនោះមកខ្លួនវិញអញ្ចឹងសរុបសេចក្តីមកបណ្ឌិតអ្នកប្រាជ្ញអ្នកចេះនឹងគឺជាអ្នកឲ្យសេចក្តីសុខដល់អ្នកដទៃមិនមែនឲ្យទុក្ខដល់អ្នកដទៃទេអ្នកឲ្យសុខមកថាគ្រួសារប្តីឲ្យសុខដល់ប្រពន្ធប្រពន្ធឲ្យសុខដល់ប្តីម៉ែឪឲ្យសុខដល់កូនបងប្អូនវងត្រកូលអ្នកដទៃនឹងហៅថាបណ្ឌិតចឹងបានអ្នកណាមួយឲ្យសុខដល់អ្នកដទៃនៅនោះហៅថាបណ្ឌិតយើងមើលថាតើសត្វទន្សាយសត្វភេសត្វចចកហើយនឹងសត្វស្វានឹងជាអ្នកប្រាជ្ញទេជាអ្នកប្រាជ្ញក្នុងន័យថាជាអ្នកឲ្យនៅសេចក្តីសុខដល់អ្នកដទៃញោមទោះបីជាអ្នកណាមួយចេះយ៉ាងណាក៏ដោយបើមិនឲ្យសេចក្តីសុខដល់អ្នកដទៃមិនមែនជាអ្នកប្រាជ្ញទេឲ្យសេចក្តីទុក្ខដល់អ្នកដទៃមិនមែនជាអ្នកប្រាជ្ញទេតើតែចេះហើយឲ្យសេចក្តីសុខដល់អ្នកដទៃឬក៏មិនបាច់ចេះច្រើនទេមិនបាច់ចេះច្រើនទេគេថាមិនបាច់ទៅសាលាក៏ដោយឲ្យតែឲ្យសេចក្តីសុខដល់អ្នកដទៃឈ្មោះថាបណ្ឌិតហើយឈ្មោះថាអ្នកប្រាជ្ញហើយចឹងយល់ខ្ញុំយល់ចឹងអត់យល់ចឹងបាទនឹងជាទ្រឹស្ដីរបស់ព្រះពុទ្ធសាសនាចឹងយល់ដល់ម៉ោងខ្ញុំចង់និយាយរឿងហ្នឹងដើម្បីឲ្យយើងគិតឲ្យយើងពិចារណាព្រោះរឿងហ្នឹងសង្ស័យច្រើនណាស់ញោមណាគណៈត្រង់តលើក្រោយទីតលើក្រោយខ្ញុំសូមប្រមូលបុណ្យកុសលញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសទ្ធាជ្រះថ្លាដែលបានការតម្ពីអមិសទាននិងធម្មទានអតិសជូនទៅដល់បពការីជួនរបស់ញាតិញោមគ្រប់គ្នាមេត្តាបៃតាស្វាមីញាតិញោមពុទ្ធបរិស័ទទាំងអស់សូមបានទទួលទាំងអស់គ្នាជាពិសេសសូមបានបុណ្យកុសលចែកជូនដល់ញោមដងចម្រើនជាវិធានវត្តសូមញោមបានបុណ្យកុសលជាទីពឹងហើយសូមបានជាដូចធម្មតាវិញហើយបានសុខបានចម្រើនតទៅនៅជាមនុស្សតាមវត្តរបស់យើងទៅថ្ងៃណាគួរវែងឆ្ងាយសូមញោមទាំងអស់គ្នាចែកបុណ្យចែកកុសលតកក្របគ្រប់គ្នាហើយតាំងចិត្តដើម្បីបានស្គាល់ដោយតទៅអ្នកមោទស្សៈភិក្ខវៈតោអរិយតោសម្មាសម្ពុទ្ធានសនមោតស្សៈភិក្ខវៈតោអរិយតោសម្ពុទ្ធានសនមោតស្សៈភិក្ខវៈតោអរិយតោសម្មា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 សម្ពុទ្ធានសនមោតស្សៈភិក
ទាសិមេអាកាសិមេញាតិមត្តាសង្កាយចមេបេតានំទាំងខេណានទាញជាកតមនុសរងណៃរនណំវាសោកោវាជាវិញ្ញាបរិទេវនិណតាំងបេតានមន្តាយឯវង្សឋានតញាតិយោអញ្ញាញ់កេណាតិនិសង្ឃមិសុបត្តតេតាទិខរតាំងហេតាយំសត្តានសោឧបកាបតិសោញាតិធម្មោចអាយំនិតាសេតោបេតានពោជាចកតាអឡារាបលាញ់ជាភិក្ខុនមនោបតិណំតមហេនឯបញ្ញាបសសតាំងអនាបកន្តេអនិច្ចាវតសង្ខារានយោបតវយតំមិនោបញ្ចទ្វាមិរាចន្តិតេសង្ឃោបសម្មោសុខោយថាវិរិវហាបរាបរិបូរិន្ទិសាករំតណ្ណាបេតានំឧបកាបតិអេចិតាំងតានតិតាំងតមហង្ខេបមេវសមេចិត្តសាទេបុរិន្ទសង្កាបាចន្ទោបណ្ណរសុយតថាមុនិចោទរសោយតាសាបិតិយោវិវេចន្ទសាករោគោវិនាសតមតេបវត្តបន្តរាយសុខិតបាយកំបវាពិវាទនសីលេសនៃចាំងវន្ធាបច្ចាយិណោសន្តារោធម្មាវាធានិអាយុវណ្ណោសុខំពលានតេអត្លាធិសុខិតាវិរលានឧត្តសាសនេអរោគិយសុខិតាឧត្តសាសពេញាតិពិញាទាំងឡាយទាំងបរោទាំងស្ត្រីនោះចូលបាននៅប្រយាយបាននៅសេចក្តីសោកចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកុំអោយមានរោគអាយបាននៅសេចក្តីសោកព្រមទាំងញាតិទាំងឡាយគ្រប់គ្នាភវទុសំតមង្គលានទាំងគួរទាំងពួងចូលមានដល់អ្នករាគន្ធសាបទេវតាសូមទេវតាទាំងអស់បីបាយរសាននៅអ្នកសាពពុទ្ធានុភាវេអ្នកដោយអនុភាពនៃព្រះពុទ្ធម្ចាស់រាល់ព្រះអង្គសាបធម្មាអនុភាវេអ្នកដោយអនុភាពនៃព្រះធម៌ទាំងពួងសាបសង្ឃាអនុភាវេអ្នកដោយអនុភាពในប្រសាងទាំងពួងសត្យាសាថៃពវងតទេសួត្រេទាំងឡាយចូលមានដល់អ្នកឲ្យបានសពកាសពវិលីសត្យាចនកេថាសត្វធម្មតុសត្វធម្មតុសត្វធម្មតុទាំងផ្លាកឯតាស្មងរតនតយាស្មងសម្បសាទនចិត្តសោសំផនៃចិត្តដាច់ត្រាក្នុងបាតនត្រៃលោផានី
ចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់ឧត្តមង្គលនវន្តេអំបាតកម្មសង្ឃរតមង្គលទេយុគលិតោទុសោពុន្ទុយ៉ាងមេតុតាំងមេមេងហូតតមេងគីណវនទេហំធម្មញ្ញចតុវិធម្មវរៈធម្មេយុខលិតោទុសោកំពុយ៉ាងមេតុតាំងមេមេងហូតតមេងគីណវនទេហំសង្ខញ្ញចតុវិធោតមេងសង្ខេយុខលិតោទុសោសង្ខុរីទីនខ្ញុំធ្វើហើយព្រះគុណហើយសូមសច្ចាអរគុណផលលីណាជូនមេត្តាបិតាខ្ញុំជីដូននិងជីតាគ្រូអាចារ្យទាំងតូចធំញាតិមិត្តគ្រប់នេះគ្រប់ជួយជុំតទួលផលតែកូនចៃបានធ្វើនៅអង្គើជាកុសលសូមទានឲ្យបានដល់ទូមន្តលឆាយាណាកុសលទាំងអស់នឹងសូមទីពឹងលើទេវតាសូមមានចិត្តមេត្តារំផល្លាទាំងអស់នេះទៅជូនឲ្យខ្ញុំផងដូចបំណងកំប្រៃទ្វេអាកូននៅឯណែនមិនប្រហែលកាន់ជូនមកសូមមានចិត្តរីករាយដោយសប្បាយទទួលយកកូនចៅបានលៃលោបានជូនមកជួបគ្រប់គ្នាតាមបីតើកំសាន្តសូមឲ្យបាននៅសុខជាកូនចៅទាំងអស់នេះបានគោជាជូនទៅឡងសូមឲ្យអ្នកទាំងឡាយសុខសប្បាយទាំងអស់គ្នាសូមឲ្យមានរោគទាព្រមទាំងញៀនសាច់សន្តានចូលកំប្រឹងប្រោប្រិនសាងសច្ចរិតធម៌ឲ្យបានសុខថ្ងៃសាសនាមានខំធ្វើទៀនសារពាណិយកើតមកក្នុងលោកីទាំងប្រុសស្រីមានវាសនាកំរៀនសូត្រអាទួនសាសនាព្រះទ្រង់មានបណ្ឌិតមិនស្គាល់ផ្លូវនឹងដើរទៅព្រះនិព្វានជាទីសុខសែនសាន្តលះបង់បានចាក់មុនទៅគុណបុណ្យព្រះជាអ្នកតាគុណព្រះទាំងបីព្រះអង្គព្រះពុទ្ធព្រះធម៌ហើយនិងព្រះសង្ឃព្រមទាំងបីអង្គសូមទ្រង់មេត្តាថ្ងៃនេះយើងខ្ញុំគូមកជួបជុំមានបូជនាហាសូមថ្វាយប្រគេនដល់ចិត្តជ្រះថ្លាឈ្មោះព្រះបរមាព្រមទាំងព្រះសង្ឃសូមខ្សែពាក្យផលនៃបុណ្យកុសលហើយអាចចិត្តខ្ញុំជូនទៅមេត្តាបីតាដោយត្រង់ញាតិមិត្តផៅពង
ដែលចែកឋានហើយលោកនៅទីណាសូមពួកទេវតាលោកកុំកន្តើយជួយឆាយតំណាងហើយដឹងតម្រុយថាថ្ងៃនេះហើយកូនចៅព្រះទៀនសូមលោកមេត្តាទទួលផលលានេះសំកុំខានទូមានទូទុកទៅមុខវណ្ណាក៏សូមឲ្យបានរួចចាក់ទុបីជីដូនជីតានៅលានជីវ៉ាឬមួយខ្សឹមខ្សៃសូមជូនអ្នកផលគួសលផ្លាប់ថ្ងៃសូមសុខសួស្តីដល់អ្នកទីណងអហង្កាំងស្មារតីអូនសេរីស្វាយបង្គំព្រះមេមេត្តាខ្ញុំគុណអបដងអបដងក្រៃនៅគុណព្រះបិតាគ្រូអាចារ្យលោកទាំង3ទុំធ្ងន់ពេកក្រៃរវៃព្រៀបទៅពុំបានខ្ញុំក្រអត់ជន់ទៀនធ្វើបំទៀនកំតប្រាំខ្ញុំតวลរត់មិនបានធ្វើបំទៀនតបគុណអ្នកកាលថ្ងៃមានតែចិត្តចិនតាគិតឃើញជឿជាក់រលឹកនឹកគុណអ្នកដែលបង្កើតខ្លួនខ្ញុំមកគ្រូបាអាចារ្យថ្លៃពាក្យបាលីឲ្យប្រែបោះបងមកហាត់បងហាញមកឲ្យខ្ញុំចាំចែកក្នុងខ្លួនអរគុណម្ចាស់ខ្ញុំអើយព្រះសមេអើយដល់ទុំទួនហើយថាជាបីសួនព្រៀងនឹងគុណពុំបានទេព្រះមេនឹងទៅពុំជ័យបញ្ចប់បីបំពេបបអកាយេស្រោយវាលើពិតពុំបានខ្ញុំមិនព្រៃគុណថ្លៃនឹងសក់ថ្ងៃមិនដើរខាជាយានគឺក្រំប្រាមសូត្របញ្ជូនគាត់ទៅអ្នកនៅអនិតេកាបងអូនឡូមានគុណជាទេវតាអមរំជាយាយព្រះតរៀងព្រះសាស្តីព្រះកោនីជាព្រះញាណបាត់ខ្ញុំមានចិត្តស្មោះស្ម័គ្រប្រលឹកយៈស្មាមាវាយបងគុំគុណស្មើណោះនៅឯអង្គការាទេតន្សា30នោះសាំបីជាចាំគុណដែលបង្កើតខ្លួនខ្ញុំណាកាយេប្រែថាខ្លួនមកមានគឺរាល់រូបាក៏កើតជាព្រះសាសក់សោកណាសម្រាប់មានតែរូបយ៉ាងបួនកោតែសក់សោក9លានរាល់គ្នាសពសំមានលោកបានទុកកំណត់មកទុកឯណាដែលខ្ញុំធ្វើក៏ឆ្លងលើម៉ែពុកពិនដល់កាយវាចាចិត្តភ្លេចនឹងគិតធ្វើហួសទៅសូមម៉ែពុកអត់ឯគ្រូសូមសន្តំអត់ទុកខ្ញុំក៏ឆ្លងម៉ែពុកកំយកទុកខ្ញុំតទៅទៀតតាមបីនឹងសំរួមរវាក់ព្រមមិនឲ្យឃ្លានសូមជួបពុកម៉ែទៀតរហូតដល់នៅទីណោហោវាទនៃព្រះពុទ្ធក្លីបំផុតមានត្រឹម3ទី1ចុងធ្វើអ្វីដែលអាក្រក់គ្រប់បែបយ៉ាងទី2ត្រូវធ្វើអកុសលធម៌ក្នុងសំសានអង្គមើលអគ្រប់បែបយ៉ាងត្រូវកសាងចិត្តចង់
ទី3កំអាចិត្តរបស់ខ្លួនឲ្យពោផងកិលេសរឿងសៅមងត្រូវលះបង់កំឲ្យមាននេះជាត្រង់អរបាវាដែលរំលៀនអនន្តញាណយើងយំគ្នាសូមលៀនចាំមិនតែគ្រប់គ្រងគ្នាយើងនាំគ្នាបាក់ទេបាក់បាក់ដោយបាក់យ៉ាងការខលថាចំណើការត្រប់ណាដល់សុខាគ្រប់គ្នាយ៉ាងកេងចេកុសលកម្មងកាតាពេងកិរិយាមេមកាយេណវិជ្ជាមេមសាតិទេសេសុខេតំកតំយេសតតាសញ្ញិណោអន្តយេចសតតាសញ្ញិណោកតំបុញ្ញបលំមិហំសាទេទិកិពពន្តទេយេតំកតំសុវិតិតាសន្តានបុញ្ញបលំមយាយេតតាតនជាណំតិទេវិសន្ធានិវេតយុងសាពេលោកំវិយេសាតាជីវន្តាហារហេកតាមនញ្ញងពោចនានសាពេលៈបំសុវេមជេសសាតិកម្មកុសលឯណាដែលជាការអត់សៅមកយើងខ្ញុំបានកសាងដោយវាកាយវាចាចិត្តពោសលទាំងអស់នេះអាចជួយដងជួយបងខាត់នំសັດឲ្យជាប់ចិត្តតែនៃលាខាងអត់ដំសັດណាមានសញ្ញាមុទេប្រាឬអនន្តរុរុំតែមានសតូនធំប្រជាស័ព្ទអត់សញ្ញាសូមបានចំណែកបងតែជាគុណល្អថ្លៃថ្លាយើងខ្ញុំបានរចនាចាត់ចែងការទូសល់នឹងម្យ៉ាងទៀតសាហើយណាចែកអស់ចាបុបានដឹងសូមទេប្រាទៅប្រងហើយដំណឹងយ៉ាងនេះថាអ្នករាជជននៅឯនំស្រីឬប្រំបានជ្រះថ្លាកសាងបុណ្យកិរិយាបាត់លោកជាលើឆាឆាយហើយគេអត់ពីផលឲ្យបានដល់អ្នកទាំងឡាយជួយមានចិត្តស្រស់ស្រាយបន្តកាយទទួលយកសត្វលោកទាំងអស់នោះដែលបានរស់តរៀងមកដោយបានបរិភោគនៅអាហារទៅព្រោះបានសត្វទាំងអស់នោះណាបានសុខាសពគ្រប់ប្រាណអាហារយ៉ាងចំណានសូមឲ្យបានកុំហាមឡើយលោកយាយខ្ញុំគ្នាសូមជ្រាបបច្ច័យថ្ងៃសៅរ៍6លោកយាយ6សូមជូនពរជូនសារលោកយាយមកពុទ្ធពលថ្ងៃគួនការជួយយុវវណ្ណៈសុខភាពព្រះរតនសម្បត្តិໄសនុបត្តិទានសម្បត្តិព្រះទីនកោទាំង4សម្បត្តិ3លោកយាយមកការសូមចែកសូមទៅមកខាងកូនណា1ព្រះសូមបានសម្បត្តិដូចស្ដីវត្តណាសូមអនុមោទនីសាធុសាធុ